الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. حتى الإسلام تنقيكم الله خرمان ولو وقت لي تنقيك أشكر أون نبع الله سبحانه وتعالى كون دين يحو تالولو نمان يوم بعده ទាំងកັບកັບលើញូថែមអ្នកបានញូមកបាក់ត្រៃស្កយស្កយយិនអលហំឌុលីឡាហហើយបាក់ដុកតូនីតៅវិលៀនីពាក់កាន់ហេតាមកាបង្កើតទីលំមជ្លិសមុតកាយិនកានីអ៊ីនសាឡាហគេអាកានីប៉ោមនុមនុមងសិហ្វាតអ៊ីបាតុររ៉ាហ្មានគំអល់ឡោះស៊ុបហានវតាឡាហ៊ូសបាតទីលំالقرآن في أخير سورة الفرقان. إنن تغي تنبيه كاو حو تاو لاي منسيا تغاني كيج إباد إباد الله ونجيه لن الله سبحانه وتعالى من دهو لن الله سبحانه وتعالى ببحانه جنتو بحاو نن يحو لن الله سبحانه وتعالى لأقنع توتو منسيا سمن توتو yang Islam atau au yang iman atau au profet itu nan ya Allah Subhanahu wa taala huweng ngale atau pengin le ibadur rahman onele hulan ar rahman nan ya hulan ar rahman agang kong dal nyu taatui agang kong Allah Subhanahu wa taala mjom je yang mukmin iman cie kong Allah Subhanahu wa taala hum jom na pa phong ka yenen តើសិ្វានគីមនឹងកងងាក់ព្រះអល់ឡោះសុបហានវតាឡាបតមើយ៉ាងគុំអ៊ីម៉ាននិនណែទីតឡាំផងអ៊ីបាទុររ៉ាហ្មានផងគុំអល់ឡោះសុបហានតឡាមយោមផងគុំអល់ឡោះសុបហានតឡាសញ្ញាឡែប្រៃឈូរកាណាប៉ផងកាត់គុំតាថ្នាក់សាក់លងអ៊ីនិនអាទេនអ៊ីស្លាមតំពេះគុំលោហរម៉ាត់កៃមៀតំពេះកៅអតាមជាតំពេះកៅតើសិ្វានសិ្វាតំពេះនិនញុំតែគេនឹងតើថ្ងៃគ្នានឹងហៅយើតោទីឡំគូបថ្ងៃគ្នានឹងសិផាតទៅពីនឹងយានគេចាប់ដើមញុហងបាយអាយត mong nam blok klao ទីឡំសរោះអលហ្វរកានហងហ្វរម៉ានអល់ឡោះស៊ុបហានវតាឡាបាដអូប៊ីឡាហ៊ីមីនឆៃតានរវ៉ាជីوعباد الرحمن الذين يمشون على الأرض حونا وإذا خاطبهم الجاهلون قالوا سلاما ننتتلم أيدني الله سبحانه وتعالى هو كان من توصفات من صفات عباد الرحمن تسانا يا صفات عباد الرحمن حبين لاي بحنكتكبا حن أداب سوءان ហងតវ៉ាទហងសកីណាអីនឹងគុកបែហងតវ៉ាទហងសកីណាញូជាសិ្វាតមងសិ្វាតអូលនអល់ឡោះស៊ុបហានវតាឡាគងដែរទីយូលេស៊ីអូលនអររ៉ាហ្មានញូកែមងមនុស្សហាចំនួនគងបែមកបោលោលោណៅហងតកម្ពុជាហងអំណូតសូឡះយកកាចលានមកបោលោនេះគឺមិនតែតើថ្ងៃមិនគងហុំចង្កងគងអស្ចារចង្កងសិ្វាតទីទួមងសិ្វាតអ៊ីបាទុររ៉ាហ្មាននឹងយ៉ា
ហាពីនឡៃផងកិតញើយខោអតំញើយឆ្លៃឆ្លងហងកាំងកងទីហូតហំញើយអូយានីយូលេមញើយកងដងគុំជាហិលកងហូសោប្រសពណាស់ញើយអូអតៅកាកងហៅហំញើយអូមកនេះណិនកិតញើយវើហងពុំនួយកងសៀមកើពុកនួយកងងាក់វាហូស្លាមពុកនួយកងហៅជាវៀងមកភូកដាពីយោទាហោថាលើមនុស្សទាចំនួនហាពេលឡៃកាន់ជ័យហូសៀមអបត្រៃបើទេឆ្លើយវើអពុកនួយហូសៀមអងាក់វាអាចក្តាស់ក្តែងជីកកប៉ុន្តែហូលិនអរ៉ាហ្មានីផងកិននិយាយឆ្លើយឆ្លងតំវើទោះជារឿងនិយាយចេះក៏យើពើផងកិននិយាយវើអពុកនួយសៀមកើងាក់វាលប៉ែមកពូមសៅអតក្តាស់ក្តែងជីកកសិហ្វាទីក្លៅនឹងយោវលាឌីណយពីទូនលីរ៉ាប់ប៊ីហឹមសុជាតោវកិយាមទីក្លៅនឹងយោផងអកអកងកងដែលវកទូមឡាមៃផងកាត់សុជោណបអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាដានផងកាត់ស្មៀងកយោអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាយានផងកាត់សុជោផងកាត់ស្មៀងទីវកទូមឡាមកំនុសៀភិឡោតដេញីផងកាត់បាជាងាក់ឥបតណបអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាកយោខាន់ទោះការីតអានមងអល់ឡោះស៊ុបហានាហ៊ូវ៉ាតអាឡាទីប៉ានឹងយវលឌីនយកូលូនរ៉បណស្រិហ្វអានាអាដាបជហានណមអិនអាដាបអិនអាដាបហាកានហ្គរ៉ាមាយានិនមងចំណោមសិហ្វាតសិហ្វាតអ៊ីបាតុរ៉ហ្មានហ្គៃនឹងយផងអង្កអង្កកងដើរូបកិតលកោអល់ឡោះស៊ុបហានាវតាឡាឡាយរ៉បណស្រិហ្វអានាអាដាបជហានណមអីអល់ឡោះអតវហើយបោកៅហើប៉ាតាហើយវ៉ៃអាដាបនរកាចហានំមងកៅយកគេចឹងគេដោយហ្នឹងដោយសារបងកិតថៅទុយហកិកងអល់ឡោះស៊ុបហានាហូតាឡាហូកានឡៃអ៊ីនអាដាបហាកានហ្គរ៉ាមស្បាក់បែអាដាបញូនានមតាយះញូកកាលយានិនកាងកងថ្មើពីទឡាំនរកាអល់ឡោះស៊ុបហានាហូតាឡាកងដែលវៈវិនមងអាម៉ាលឈេរិកអង្គដែលទីទេអបហសាបោនឹងអង្គកិតកកលទីទឡាំនរកាអិនហាសាអតមស្តាករវវមកាមលោកអង្គកិតថាកែលពីនរកានឹងនេះនឹងគឺជាលពីសក្យះយ៉ាងពីកងមនុស្សទាំងពីក្នុងនេះនឹងខាន់លប៉ែមងញូអមនឹងមនុស្សសិហ្វាតអ៊ីបាតរ៉ហ្មានកងហូស្បលំអាយ៉ាត់យងៃនឹងយោវលឌីណៃザអំហ្វកូلم يسرفوا ولم يقتروا وكان بين ذلك قواما ان تنغا اغان كون دال فون كت حبين لاي فون كت جمناي جاي فون كت هونغ تيمتي او جمناي جاي هونغ جي جي اتاو جمناي جاي هونغ بيت بيت يني هونغ كلي تن كي وكان فون كت بيل كون جمناي جاي كي ثل كت ينن صفات جاي وي របស់កងកងចតុកលអ៊ីបាតអរ៉ាហ្មានកាលនេះហូលិនអរ៉ាហ្មានកំពិតប្រកបនិននិនយើពួកចំណាយចាយគឺសំរុំថើកើហូជាខ្ជាយដែរអោហូត្បិតត្បៀតដែរអោនិនជាសិហ្វាតមងសិហ្វាតអ៊ីបាតអរ៉ាហ្មានមនុស្សមនុស្សក្នុងសិហ្វាតអ៊ីបាតអរ៉ាហ្មានកាលកំពោសពតនិនយើវលឡាឌីណាឡាយដអូណាមអល់ឡោះអ៊ីឡាហ៊ានអាខាផងអកអកងកងពេលឡៃញូលកៅទូអានបពញូអរ៉ហ្មានអតោអល់ឡោះ
ហងយូហូទីមទេអលកៅម្លេងកាន់លកៅហងអល់ឡោះស៊ុបហានវ៉តអាឡាហ្សាក់យានីហងទីមទេអូប្រឈមអតៅលេឡំប្លាក់ប្លោះហងអាម៉ាលឈីរិកណាប៉អល់ឡោះស៊ុបហានវ៉តអាឡាឡំលកៅឌូអា ولا يقتلون النفس التي حرم الله الا بالحق لو هم عباد الرحمن غير هم តែអូបំតៃយើវ៉ាមនុស្សាមកលេងកាន់បំតៃបំតៃនោះទុយហុកុំឆរៈអ៊ីស្លាមលោកណៅបងកាន់ ولا يسنون هم عباد الرحمن غير ហូប្រពន្ធអូអាម៉លានស៊ីណាអាយុស៊ីណាទៀតហៅបៀអតោថោតំពីកលតំពីកោលេអាម៉ាលានស៊ីណាគឺជាអាម៉ាលកុងសាក់យ៉ាយ៉ាអាម៉ាលកុងនុមិសៀងកុងអាម៉ានីញូបាបើមនុស្សាកុងហោបំតានឹងពីលាពុតចេះកុងក្លងកណៃនឹងបើជាពីលាតែងាក់ពើសង្គមកណៃនឹងស្កាបតោជានេះជានេះងាក់ពើខូតមនុស្សម្នាទីក្រុមសង្គមងាក់ពើខូតសង្គមទាំងនោះយះឡៃអាម៉ាលនីញុសោះសៃលពុកលំប្លាយបហូទិមទេហៃខាអូអតងទេហៃមរៀងស្ទេអូគួតែអល់ឡោះស៊ុបហានវតាឡាចេះអាសាបអតោចេះអ៊ីកបណបតំបន់នឹងអតោពុកឡៃនឹងមកជំនំស៊ីហ្វាតអ៊ីបាទុរ្ហម៉ានហ្គៃនញ៉អល់ឡោះស៊ុបហានតាឡាហ៊ូស្បឡៃវលឌីណឡាយឈដូនឹសូរនញ៉ផងអកអកងកងដែលទីមតែអូងាក់ស័ក្តិសីឡាវស័ក្តិសីបបប្រះកញ្ញាអល់ឡោះស៊ុបហានវតាឡាពេលឡៃផ្ដាងាក់សីគឺងាក់ខិនហូស័ក្តិសីណានយើពិសាស័ក្តិសីកងអតលស័ក្តិសីកងអតលយើស័ក្តិសីងាក់កញ្ញាអល់ឡោះស៊ុបហានហូវតាឡាប៉ុន្តែកាំងឡៃកងងាក់ស័ក្តិសីដិនហូអតលអូស័ក្តិសីជាស័ក្តិសីឡាវស័ក្តិសីបបប្រះដើម្បីតផលប្រយោជន៍នឹងអូតមលអលមស៊ីហ្វាតអ៊ីបាទុរ្ហម៉ានបៃបាទុរ្ហម៉ានងៃវ៉ៃザមរូប៊ីលឡាវីមរូគីរ៉ាម៉ាហាប់ពេញណៃផងកាត់កបាក់កាត់ណាតាល់ពីកងដែលបាក់កាត់ទីពីកងដែលមកតែប្រការម៉ាក់សៀតប្រការមង្កតផងកាត់កបាក់កាត់ហុងសៀមទៅម៉ាក់ណៃយល់ផងកាត់កបាក់កាត់ក្នុងនេះហុងទីមតែអូអបអអតោជ្រុំជ្រែងអតោតមើលរួមលំលពីកងដែលលកនោះអតោមកកាត់នោះគឺផងកាត់ក្បាក់កាត់ដើទឹកក្បាក់កាត់ហុងសៀមកើលោះណាប់កោសមងលពីកងលកអតោលពីកងទាំងប្រពើទាំងតងាក់ម៉ាក់សៀមនឹងលោះផងកាត់យ៉ាស់ឡើយកិនហូលទ្ធភាពអគេកងកាត់បោះក្នុងគ្នានោះគឺកញ្ញាទុយយ៉ាវហាកេកងដែលណាប៊ីទេសឡឡោះអាឡៃវ៉ាសឡាំហូខានឡៃបាទយ៉ហូលទ្ធភាពគេបាត់ឧបាសមួយថ្ងៃយ៉ាឡេតគេហូលទ្ធភាពបើឧបាសអោពេលឧបាសមួយតឡាយ៉ាឡេតគេហូលទ្ធភាពបើកែគេថ្ងៃដើតាគណងទីតឡាំហតៃរបស់ថ្ងៃនេះជាយ៉ាងកងខ្សោយអ៊ីម៉ានរបស់ថ្ងៃជាចំណុចហសាកងខ្សោយមកចំណោមសកម្មភាពអតោគូអ៊ីម៉ានរបស់ថ្ងៃមុនជំនំស៊ីហ្វាតអ៊ីបាទុររ៉ហ្មានងៃណានយះវលឌីណាអ៊ីដាទុគីរូប៊ីអាយាតិរ៉បប៊ីហ៊ឹមលំយកិរូអាឡៃហាស៊ុមម៉ាវ៉អ៊ុមយ៉ានណានមុនស៊ីហ្វាតអ៊ីបាទុររ៉ហ្មានហាប់ពេលឡៃផងកត
mat gang pahatal mong ayat ayat Allah subhanahu wa ta'ala na pa phong kat hum nya mong tngo hum nya mong su au parman na nyu lai phong kat tatul mu pang tatul mu na amal hakik kong gang hou pahatal phong kat mong ayat ayat Allah subhanahu wa ta'ala លោកផងកិនកណីនឹងគឺស្បាយតែបោកតែអួនពួនបងកងហុកតាល់ពួកបណសិហិតមេតាល់ផងកិនកយោផងកិនមកណីនឹងថាវលើពួកបណសិហិតនឹងយហូវ៉ៃតាណតាល់ផងកិនយកអល់ឡោះសុផានណូតាឡាហូសពតទីតាមអាយតកាលេបើលើហ្វាសាគីរហ្វាអិនធីក្រតាំហ្វុលមូមីនផងកិនកណីនឹងថាវលើអល់ឡោះស៊ុបហានវតាឡាផ្ដៅគេតបតើកៅយោនឹងកយោភុកតបតើយោនឹងងាក់បិហុំណាអត់ណបអកងកងដែរអ៊ីម៉ានជឿណបអល់ឡោះស៊ុបហានវតាឡាយេនផងអ៊ីបាទុរ៉ះម៉ានផងកត់អ៊ីម៉ានជឿងអល់ឡោះស៊ុបហានវតាឡាយេនពុបហតារបស់កងមតាត្រៃងាក់បិផងកត់កងកងអ៊ីម៉ានប្រពះនេះគឺកាន់តកើនអ៊ីម៉ានផងសពពេលៃផងកត់ម៉ាត់គឺនឹងមើលងាក់ពេកមកនេះនឹងឈ្ទាត់សូវលះយកកតឡៅនេះសិតកតវាលអតៅកតនេះផែងទីតឡំញូអតៅទីងូញូប៉ាញូយានមនុស្សជាតិហើយអ៊ីម៉ានរបស់ថ្ងៃតាំងចាំតដៃអ៊ីម៉ានរបស់ថ្ងៃតាំងចាំតត្រនអាស្រ័យទីងូអ៊ីបាដាតកងថ្ងៃអតៅអាម៉ាឡានកងថ្ងៃតកងទាំងប៉ាញូយានជាងអ៊ីបាទុរ៉ាហ្មានករណានកតខាន់ហ៊ូតធូលភូបណាសិហាអពិនឡាយងបណសិហាត់កត់អ៊ុនធូនកត់ស្បាយកត់ប៉ាំងកត់មឹកណអាម៉ាត់លោះផងកិនគណីណហុកឡាអូហើយតែងតកោហងអល់ឡោះស៊ុបហានវតាឡាឡេបើឡាអល់ឡោហ៊ុមម៉ាអ៊ីននីអាឡាទិគ្រីកាវ៉ាឈុគ្រីកាវ៉ាហ៊ុសនីអ៊ីបាដាតិកយោផងកិនគណីហួយគុកអេងគណីណវ៉ាវមងពួកហតៅណបអល់ឡោះស៊ុបហានវតាឡាផងកត់ដោដោឡេបើវ៉ាហើយអល់ឡោះAllahumma inni ala zikrika wa hay Allah hau tang pa hatae kao hai wa pwe khup kaom kani sneng bos na pa hau tae bos na pa hau wa shukrika den pwe kaom kani nen tae bos thau shukut na pa hau atom atom na mat kong dai lahu taal pwe kaop lo wa husni ibadati pwe kaom kani nen ngak amal ibadat lai kong siam kau.វាឆាឆាយងាអាម៉ាលអ៊ីបាតឡៃគុំសៀមកើអ៊ីបាតឡៃគុំអល់ឡោះស៊ុបហានាហ៊ូវតាឡាទទួលមើលយេនស៊ីហ្វាតអ៊ីបាតុរ៉ះម៉ានផងកត់ទៅដកអង្ពោទល់កោអង្ពោព្រួយប៉ថងតៃផងកត់យេនផងកិនគណីហាប់ពេលឡៃមិត្តយ៉ាងបះតៃកត់គណីណាងាក់ពេលផងកត់តៃត្រូវកត់អ៊ូនពូនកត់ទួលមើលកយោវកត់គណីផែងផែងកណីនឹងគឺវាលអតោពងើកតហួយគុកកិតយ៉ាងណាកយងងាក់ព្រះអល់ឡោះស៊ុបហានវតាឡាគេរាងកងទទួលមើកយ៉ាងនឹងគឺកតហុកផលប្រយោជន៍ពេលណាកិលកោតអាងបោមកណីនឹងងាក់ព្រះបោប៉ះតាកតពេលឯកុំកិនកិតវាលពួកឈគួរអូនរបស់អល់ឡោះស៊ុបហានវតាឡានឹងគឺទៅហូបកស្រាយរបស់កងគឺជាសពកងងាក់ព្រះអល់ឡោះស៊ុបហានវតាឡាបន្ថែមអ្នកម៉ាក់សៀមកើញោមឯបាទបតែមគូហ៊ីតាយ៉ាញូមបាទកយេនឈគរអ៊ុនបាអល់ឡោះស៊ុបហានាវតាឡាគឺញុំតាក្លោទីសាព្រះគេដំកណាល់ទីតឡាំហតាយរបស់គេឡាណាម៉ាត់ណាម៉ាត់គងទៅហូទទួលមកអល់ឡោះស៊ុបហានាវតាឡា
ហៅយ៉ៅកែនេះហៅយ៉ៅពេលនេះហៅយ៉ៅទូនេះនេះគឺតំពិសនេះមិនមែនមកអល់ឡោះស៊ុបហានាហូវតាឡាទីទួគេថ្ងៃមកនេះបតបៈលហ្វឡៃអលហំឌូលីឡាមុតឡាហ៍របស់ទីក្លៅគេថ្ងៃមឹកណាម៉ាត់នឹងគ្នានេះមិនផ្ដៅញូទុយហកិកងអល់ឡោះស៊ុបហានាហូវតាឡាញូរីតយេនឹងគេមឹកណាម៉ាត់នឹងមិនផ្ដៅគញយ៉ៅអល់ពីញូទាំងក្លៅនេះចែកខានឡាត្រៃជាគេគង់ឈួតណាប់អល់ឡោះស៊ុបហានាហូវតាឡាបាអាម៉ាល់គងអល់ឡោះស៊ុបហានាហូវតាឡាតទូលគឿនអាម៉ាល់គងសៀមអាម៉ាល់គងបោកាន់ហូឧទាហរណ៍ឡាយកគងឆ្លៃតតូកលកៃនេះយានត្រៃជាគេគងអើគេយ៉ាថោលអើយ៉ាហបើគងបោកាន់ហូអើយ៉ាបើគងសៀមអើគងបោកាន់អើយ៉ាបើអើហូសៀមអោបោកាន់អោទទួលមើលឥនន ឥបាទរ៉ហ្មានគនេនផងកាត់គនេនជាយាមខាន់ហោខាន់ពេលបោបហតាបបោពេលកាត់ឆោះតងឥបាទឡៃកងសៀមកើកងបោទទួលមកនិនយកយកកអើកងគេធំជាយអតាគេតតូអលកៃនេះអើកងបោទីហោខាន់អោនិនយកយ៉ាហាទីកងដែលណាប៊ីសលឡោះអាឡៃសលាមប៉សតាឡៃមាន់ឡាំយតកោលឹសូរវលអាម៉ាលាប៊ីហ្វឡៃសលីឡាហ៊ីហាជាតុនmin ayyada ta'amahu wa sharabahu warmananya la hai hai ye kong da nyu a pa plos nyu ho kla o pa pnuy azur ba nyu ten amal zur ba nyu ya ni pa pnuy khyas khjing robas nyu ten amalan khyas khjing robas nyu pa pnuy kong pa ham kha a taw amal kong pa ham kha pa nyu ho kum kla o allah subhanahu wa ta'ala hu ya phu o kong da nyu kla bung ten kla nyu nan ហោខិនហោអមងបាទពេលលបហោខិនអនញកយកពើទទួលហោគេយ៉ាងណានយកផងលរបសាអ៊ីមុនឡៃសមិនស៊ីយ៉ាមីហ៊ីអ៊ីលលជូអនឯដាកែងផងអើទីមតេអោភុតបស្នងប៉កងផងអើនិនមលេងកាន់ដើតែប៉ាយ៉ាងនិនអ៊ីបាទុរ៉ហ្មានហៅខិនអូអើយ៉ាងណឹងខិនអើកងសៀមអើសៀមនិយាយទៅគឺអើកងបោខិនហូនឹងយើអើក្លាមកអមរិនសួរទៅពុកនេះកងសួរអមរិនក៏កាច់យ៉ាងទៅពុកនេះកងតាទៅកងអមរិនតៅពុកនេះកងងាក់ពេលបតាល់ពីប៉ះឡាអើនឹងនឹងយើផងកិតខិនហូយ៉ាងណឹងដកអង្បោយកនឹងយានឹងមកជំនាំអ៊ីបាទុរ៉ហ្មានឹងគេនឹងយើផងកិតខិនហូសៀមសម្រាប់គ្រប់ផងកិតក្រុមគ្រួសាររបស់កើតទិនទុរិយរបស់កើតយកបោខានហើយ وَالَّذِينَ يَقُولُونَ رَبَّنَا هَبْ لَنَا مِنْ أَزْوَاجِنَا وَذُرِّيَّاتِنَا قُرَّةَ أَعْيُنٍ وَاجْعَلْنَا لِلْمُتَّقِينَ إِمَامًا យ៉ាងណឹងអាយ៉ានេះចែកខានហើយអ៊ីបាទុរ៉ហ្មានផងកើតដកមកអល់ឡោះស៊ុបហានាហ៊ូវតាឡាអាកាកាកងដកអងប៉លេបើដល់ហើយ هَبْ لَنَا مِنْ أَزْوَاجِنَاوذرياتنا قرة اعين ហើយបតតបហើយវាទីតាមហតាយផងកៅមងទុនីផងកៅទានទុរិយផងកៅអៀនបៈផងនិនពេលឡាយផងកិតពេលឡាយស្បាយតាយវាហូស្បាយតាយប្រមាណយុឡាយខិនព្រះតាយគេតតបហូនៃលែហុំតាវិស្វាសអូហើយពេលឡាយគេអៀនបៈនឹកចោទុនឺរបស់ទៅនឹកចាររបស់ទ្រៃទុរយ័តរបស់គេទាំងពីរនឹងគ្នានេះគឺតៃទេស្បាយហុំទើចំណុចឡាយបោះលេខផងកិនគ្នានេះញាក់ឆុងមងហកិកំប៉ោះហូហាមទៅខាក់នៅ
តែផ្ទុយនៅយ៉ាលេតិណបៈទិវនឺរបស់ថ្ងៃអឺណបៈនឺចោរបស់ថ្ងៃទុរិយរបស់ថ្ងៃបោះតងបកាមសិយាសុលតាទេអាចស្វ័យសុការហៅអោចំឡាយឡើយហូស្វ័យសុការប៉ុន្តែផងកាត់ដកបោះលងអពើពេលផងកាត់ទិណបៈទិវនឺរបស់កើតទុរិយរបស់កើតព្រៃនោះគឺកើតស្វ័យតៃហុងផងតពីនេះងាក់ទុយហកិក្នុងអឡោះសុផានអវតឡាហូបកបទាំងប្រដៅអបលោកកដំផងកដំអឡោះសុផានអវតឡាកែលវចអលណាលិលមុតតកេណអ៊ីម៉ាម៉ាជាងហើយផងកត់កន្លែងនេះសម្រាប់កាំងផងមុតតកេក្នុងកន្លែងនេះមើងាក់ជាគំរូងាក់ជាមេដឹកនាំអូននេះមើផងកត់ងាក់ជាមេដឹកនាំងាក់ជាគំរូសម្រាប់កាំងកងតកវ៉ាហ៊ុយណបប៉ហូកិនដឺតផងកត់ហូក្នុងសៀមហាក់អីអូខិនហូពេលកាំងកងតកវ៉ាចំណំតៃតៃកែនេះមើផងកត់អៀផងកត់ងាក់ជាគំរូក្បែតុយយានិជាសំណុំពររបស់កិតខិនហូយានិនសម្រាប់គូកិតយកកគ្រូសាកិតទិវនឺកិតតន្ទុរិយកិតពុះនេះប្រែយ៉ាងចំណន់តែមើផងកិតងាក់ជាគំរូហូកិនទីតលំគំរូកិតអោបកាំងគំរូសម្រាប់យ៉ាងកងមតតិនបផងតុងពីនេះយើផងកងហូសពតស៊ីហ្វាតស៊ីហ្វាតតុងពីនេះយើកងអល់ឡោះសុបហានាហ៊ូវតអាឡាហូកោសញ្ញាឡៃអ៊ូឡាអ៊ីកយុជសូនលគរហ្វាតប៊ីម៉ាសបារូويلقون فيها تحية وسلاما خالدين فيها حسنات مستقرا ومقاما هون ตรง ปี นี้ هون อะกะกัง قوم دال กัง بلسان ไป พ้อง กัด นัน يهو شركا قوم ตร จัด กลง سبب พ้อง กัด هو صبر يعني صبر مونكو كليه كلاو مونكو كليه كلاو قوم พ้อง กัด هو ประชม مونك تلاو ماي هنگ เกิด بهتال اخير عمر របស់ พ้อง กัดប្រយោជន៍ទៅថាយលេយ៉ាងកងងាក់សៀមយ៉ាងកងតកវ៉ាហួយនៅប៉ាអល់ឡោះស៊ូបហានូតាឡាញូតាំងតែប្រជុំសខាយលេលំសង្គមបើសង្គមនឹងយើប៉លេលំហងយ៉ាងកងអ៊ីម៉ានតែយ៉ាងកងអ៊ីម៉ានអោប្រជុំកាន់តែខាំងសូឡាឧទាហរណ៍យកាធ្វើជាយ៉ាងកងហួយនៅប៉ាប៉ទៅអប់រំនឹកចោតគេបើជុកខាន់អោស្រើបើនឹកទៀតប៉ាលេហោតអោយ៉ាងនេះនឹកខ្មែរត្រែប៉ាលេហោតអោបើកំអារ៉ាត់ស្រើប៉ុន្តែបើចំនួនសិស្សហាក់ចំនួនគ្នានេះលេខមកប៉ត្រៃមកប៉ក្រុមគ្រូសាស្ត្របើលេខគេបើលេខថ្ងៃស្តាំងម៉ងហុងលីអងចោថ្ងៃនេះយានីបរានឡោសាកេសាអូតិនសមន្កាយក៏សមន្កាលក៏អូថ្ងៃគ្នានេះយានីសាយទេសាយានានគងរិគុណគេគងវាប្រហាថ្ងៃប៉ុន្តែថ្ងៃសបតគងកោតំយ៉ាដើម្បីអាខេរ៉ាត់ហើយនឹងដោយសារពួកក្លេះក្លាពួកប្រជុំអត់ខ្មត់របស់កើតមុងតឡាមៃបេះតឡាគិតមត់ផងកើតងាក់ព្រះអល់ឡោះសុបហានវតឡាប្លាសានបេះផងកើតបើនឹងយាសុរកលោះណៅវយលកោណហ្វីហាតហ៊ីយតវសឡាមាពេលផងកើតនៅថ្មើសុរកមកនៅនឹងហោពួករកទទួលហត់ម៉ាត់តែនជូនពរវហោស្លាមាត់មងផងមឡាអ៊ីកាត់កងដែលតលំសុរកនឹងខលីឌីណហ្វីហាកកលទីតលំសុរកបសុរកនឹងកហាសុណាត់មុស្តកររវមកាមាជាលពីកងតាលពីសៀមលពីពេលតោកងដែលមនុស្សាទាំងពីអតៅមកខ្លោកអល់ឡោះសុបហានវតាឡាប៉ងប្រាថ្នាកិនហូញូយកមនុស្សាអតៅចិនតិនផងម្លែកាត់តិនមកខ្លោកកែកែកែកងគេហុកគឿនអោបញ្ញូឧលិហេនហារ៉ាប់ហារ៉ាប់ដែលគេទាំងពីកោជាយាមតាំងតៃថ្ងៃបើបើគុកគេតោលំចំណំស៊ីហ្វាតស៊ីហ្វាតអ៊ីបាទុរ៉ហ្មានដើម្បីហៅទទួលយ៉ាគេของអល់ឡោះសុបហានវតាឡាហូខសញ្ញាទីតលំអាយ៉ាត់នេះអ៊ីនានសង្ឃឹមលអល់ឡោះសុបហានវតាឡាទទួលមើហាគេ
ក្នុងដែលព្រះហូពឹងប្រែងមកអមលសៀមរបស់ត្រៃសង្ឃឹមលើអើរបស់ព្រះអឡោះសុផានដែលទទួលមើលសង្ឃឹមលើស្មៀងរបស់ព្រះអឡោះសុផានដែលតាទទួលមើលតានអ៊ីបតកែកែកែក្នុងព្រះហូពឹងប្រែងញូនានអឡោះសុផានហូតាឡាញូទទួលមើលញូបលសាន់ប៉ះឡាគេទាំងពីកៅតានសង្ឃឹមលើត្រៃទាំងពីកៅជាអះលីមកទាំងកះនោះតានសង្ឃឹមលើត្រៃទាំងពីកៅជាអះលីឈរកាإنن جبتاني هم وبالله توفيق والهداية والسلام عليكم ورحمة الله وبركاته.